បាទច្បាស់សូមអនុញ្ញាតគ្រប់នឹងជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយច្បាប់នៅតម្រុយឆ្នោតថ្ងៃនេះបងប្អូនទាំងអស់គ្នាអូខេហើយមុនដល់តម្រុយឆ្នោតថ្ងៃនេះហ្នឹងគឺយើងក៏ឡើងមកមើលលទ្ធផលដែលចេញការពីម្សិលមិញហើយបងប្អូនទាំងអស់គ្នាដែលបានឃើញវីដេអូនេះហើយកុំភ្លេចជួយចុច like និងជួយចុច subscribe នៅម្នាក់មួយផងដើម្បីតាមដាននៅរាល់វីដេអូរបស់ខ្ញុំបាទពីព្រោះអី channel នេះគឺជា channel ថ្មីបងប្អូនណាបាទខ្ញុំទៅផុសបានមកវីដេអូការពីម្សិលមិញអញ្ចឹងអ្នកដែលបានមើលហើយបាទជួយឲ្យមេដៃម្នាក់មួយក៏ដូចជាចុច subscribe ដាក់សញ្ញាកណ្ដឹងដាក់អីតាមតែពុកម៉ែបងប្អូនទាំងគ្នាបាទចង់តាមដានរាល់វីដេអូរបស់ខ្ញុំទៅបងប្អូនណាបាទអូខេឥឡូវយើងលេខមកមើលលទ្ធផលដែលចេញការពីម្សិលមិញបន្តិចសិនមុននឹងដល់តម្រុយបាទអូខេបងប្អូនទាំងគ្នានេះគឺជាលទ្ធផលដែលចេញការពីម្សិលមិញបាទប៉ុស A គឺចេញ71បាទ598ប៉ុស B គឺ42បាទ628ប៉ុស C គឺ28 426បាទប៉ុសចុងក្រោយគឺ48 262បាទនឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញពុកម៉ែបងប្អូនទាំងគ្នាអូខេហើយម្សិលមិញលេខខ្ញុំឲ្យហ្នឹងគឺបញ្ច្រាស់គ្នាទៅវិញទៅមកទាំងអស់បងប្អូនណាបាទប៉ុស A ខ្ញុំឲ្យអុកខ្ទង់40បាទវាចេញ BD បាទនេះចេញ42 48 BD បាទហើយ BD ខ្ញុំឲ្យខ្ទង់7បាទវាចេញប៉ុស A ខ្ទង់7បាទអញ្ចឹងគឺបញ្ច្រាស់គ្នាពេញនឹងអីការពីម្សិលមិញខ្ញុំឲ្យ79ចេញ71បាទអញ្ចឹងគឺស្ដាយមែនតើនឹងខ្ញុំនៅឃើញនេះអា BD នេះវាខ្ទង់8នេះវាមានបាទអញ្ចឹងខ្ញុំដាក់ឲ្យ85មកវាចេញអាកតុយយកអា8នេះវាចេញយកកតុយវិញបងប្អូនអរគ្នាបាទស្ដាយមែនតើការពីម្សិលមិញបាទហើយសិតតែចូលខ្ទង់យើងទាំងអស់ខ្ទង់40ក៏យើងមានបាទខ្ទង់7ក៏យើងមានបាទហើយអា8នេះក៏កតុយមានបាទអញ្ចឹងដល់វាចេញអញ្ចឹងស្ដាយមែនតើការពីម្សិលមិញមើលទៅឃើញស្ដាយបាទស្ដាយខ្លាំងតែម្ដងបាទអូខេអីមិនជាអ្វីទេការពីម្សិលមិញហើយម្សិលមិញខ្ញុំធ្វើដូចជាតម្រុយពេលយប់ប្រហែលជាចេញប៉ុស A B C D រួចហើយប្រហែលជាមក4កន្លះខ្ញុំធ្វើតម្រុយពេលយប់បងប្អូនទាំងគ្នាបាទចូល71ចំតែម្ដងពេលយប់បាទពេលយប់71បាទចូលចំប៉ុស A អញ្ចឹងគឺខ្ញុំក៏ធ្វើខ្ញុំក៏នឹកឃើញថាធ្វើឲ្យប្រម៉ូទ channel ផងឲ្យបងប្អូនទាំងគ្នាស្គាល់អញ្ចឹងបាទធ្វើទៅក៏ចូលទៀតបាទអូខេហ្នឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញទេពុកម៉ែបងប្អូនទាំងគ្នាឥឡូវយើងក៏លេចមកមើល Facebook ច្បាស់មួយសិនមុននឹងដល់តម្រុយថ្ងៃនេះបាទនេះជា Facebook របស់ខ្ញុំផ្ទាល់ឈ្មោះតម្រុយដកឃ្លីវៀតណាមមកណាបាទ Facebook គឺខ្ញុំអត់មានតែមួយនឹងទេសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាបាទហើយមានការឬក៏សួរសុខទុក្ខឬក៏ពេលមានការអ្វីអីចឹងទៅពេលចង់ជូនជាសគុណអីបាទតាមរយៈ Facebook នេះក៏បានឬក៏សាកឆាតសួរព័ត៌មានអីក៏បានអូខេសូមបញ្ជាក់បន្តិចបងប្អូនទាំងគ្នាឲ្យលេខខ្ញុំបានហ្នឹងគឺខ្ញុំបាទអត់មានជាសមាជិកទេហើយក៏មិនមានលេខលក់មិនមែនមានអីដែរបងប្អូនទាំងគ្នាមានតែតម្រុយចែកជូនពុកម៉ែបងប្អូនទាំងគ្នាទេហើយលេខទាំងអស់ហ្នឹងគឺខ្ញុំផ្ចិតផ្ចង់បាទធ្វើដើម្បីចែកជូនបាទ free ខ្ញុំបាទអត់យកលុយហើយក៏ខ្ញុំបាទមិនចេះធ្វើជាសមាជិកមិនចេះបាទមកក្រប80ឡា100ឡាអីអត់ទេបងប្អូនទាំងគ្នាគ្រាន់តែជាអ្នកធ្វើតម្រុយធម្មតាម្នាក់ហើយក៏ខ្ញុំបាទមិនមានលេខច្បាស់មិនមានលេខត្រូវស្អីដែរបងប្អូនទាំងគ្នាបាទមានតែតម្រុយបាទជួនការត្រូវជួនការស៊ីទេបងប្អូនណាបាទអញ្ចឹងអ្នកខ្លះឃើញឆាតមកខ្ញុំច្រើនថាសុំលេខច្បាស់មួយលេខមកសុំអាត្រូវមួយលេខមកបាទអញ្ចឹងគឺបាទមិនខ្ញុំមិនដូចគ្រូគេទេបងប្អូនណាបាទអញ្ចឹងគឺអ្នកផ្សេងគ្រូគេផ្សេងគេមានលេខបាទបុកគេមានលេខលក់គេមានលេខស្អីអញ្ចឹងទៅបាទសម្រាប់ខ្ញុំគឺមានតែតម្រុយបាទហើយពេលខ្លះដែលខ្ញុំមានលេខ VIP អីចឹងទៅខ្ញុំនឹងធ្វើបាទខ្ញុំនឹងចែកជូនពុកម៉ែបងប្អូនទាំងគ្នាបាទសម្រាប់យុទ្ធប្រសងសំណាងដែរបាទអញ្ចឹងគឺខ្ញុំមិនយកលុយទេបាទអូខេមិនយកលុយហ្នឹងមិនមែនថាថ្ងៃនេះខ្ញុំមានលេខ VIP ណាបាទគឺមិនមានទេពេលណាដែលខ្ញុំនិយាយប្រាប់ថាមានបងប្អូនអាចឆាតមកបានអញ្ចឹងគឺខ្ញុំមើលទៅឃើញតែតំណងដល់គួរឲ្យខ្ញុំនឹងឲ្យឯងបងប្អូនទាំងគ្នាអញ្ចឹងគឺបងប្អូនទាំងគ្នាមិនបាច់បាទនេះទេហើយបងប្អូនទាំងគ្នាកុំភ្លេចបើសិនជាចង់តាមដានរាល់វីដេអូរបស់ខ្ញុំងាយស្រួលបងប្អូនទាំងគ្នាគ្រាន់តែចូល comment នៅខាងវីដេអូថាហេង168ឬក៏ហេង96អីចឹងណាបាទអញ្ចឹងគឺបងប្អូនទាំងអស់គ្នាគ្រាន់តែចូល comment នៅខាងក្រោមវីដេអូទៅបាទដើម្បីឲ្យបងប្អូនដទៃទៀតគាត់បានមើលហើយដើម្បីបងប្អូនទាំងអស់គ្នាហ្នឹងគាត់បានឆាប់ឃើញវីដេអូខ្ញុំបាទផងបាទអញ្ចឹងគឺបើសិនជាចង់បានឃើញវីដេអូខ្ញុំបាទលឿនបាទកុំភ្លេចជួយចុច like និងជួយចុច subscribe ហើយ comment បាទពាក្យហេងឬក៏168បាទឬក៏អរគុណបាទអ្វីដែលបងប្អូនទាំងគ្នាគិតថា comment ហ្នឹងណាបងប្អូនណាបាទអញ្ចឹងគឺកុំភ្លេចចូល comment ម្នាក់មួយផងបាទអូខេឥឡូវយើងក៏លេខមកមើលតម្រុយខ្ញុំបាទថ្ងៃនេះទៅខ្ញុំបាទធ្វើរួចរាល់ហើយបាទនេះគឺជាតម្រុយឆ្នោតថ្ងៃនេះសម្រាប់ម៉ោង 4:30 ល្ងាចហើយថ្ងៃទី 5 ខែ 6 ឆ្នាំ 2021
ហើយពេលវេលាដែលច្បាស់ធ្វើតម្រុយគឺម៉ោង10បាទ37នាទីបាទអញ្ចឹងគឺថ្ងៃហើយបងប្អូនទាំងគ្នាបាទអូខេហើយតម្រុយនេះបងប្អូនទាំងគ្នាបានឃើញអញ្ចឹងគឺយើងមានប៉ុណ្ណឹងមានលេខរងលេខអូសលេខពិសេសនិង3លេខមើលលេខទៅវាដូចជាច្រើនតិចហើយបាទលេខរងនេះខ្ញុំដាក់ហ្នឹងគឺសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអាចយកទៅរងបាទឬក៏ប៉ុស A B C D អានេះក៏យើងមិនជាសូវចាប់អារម្មណ៍ហ្មងទេព្រោះអីអាលេខរងនេះដាក់ឲ្យតែឃើញទេបងប្អូនណាបាទដាក់ឲ្យតែវាមានទៅសម្រាប់បាទបងប្អូនទាំងគ្នាស្រឡាញ់ខ្ទង់ណាស្រឡាញ់លេខណាអីគាត់អាចជ្រើសរើសបាទឧទាហរណ៍ស្រឡាញ់ខ្ទង់40ឬក៏ស្រឡាញ់ខ្ទង់50អីចឹងទៅវាមានអាចជ្រើសរើសយកទៅផ្សងសំណាងបាទយើងសំខាន់ជាងគេគឺយើងអុកខ្ទង់ហើយនឹងលេខពិសេសនេះទេបាទសម្រាប់លេខច្បាប់រាល់ថ្ងៃបាទអញ្ចឹងគឺខ្ញុំបញ្ជាក់ប៉ុសស្រេចបងប្អូនទាំងគ្នាមើលទៅបាទបញ្ជាក់ប៉ុសដូចមិនសមវិញបញ្ច្រាស់គ្នាអស់លេងបងប្អូនទាំងគ្នាឲ្យប៉ុសនេះចេញប៉ុសនោះឲ្យប៉ុសនោះចេញប៉ុសនេះបាទអូខេហើយហ្នឹងហើយឡើយយើងកន្លែងមកមើលលេខរងយើងដំបូងគេបាទគឺមាន95 40កុដ65 83 78និង11បាទហ្នឹងគឺជាលេខរងបាទហើយប៉ុស A គឺច្បាប់អូសក្នុង30បាទ BD គឺអូស0និងអូស50អញ្ចឹងគឺយើងមាន3ខ្ទង់ហ្នឹងសម្រាប់អូសបញ្ជាក់ប៉ុសស្រេចប៉ុស A បញ្ជាក់ប៉ុស30ខ្ទង់30បាទ BD គឺយើងអូស0និងអូស50បាទអញ្ចឹងគឺអានេះប៉ុសលើអានេះប៉ុសក្រោមបាទអញ្ចឹងណាអញ្ចឹងជួនកាលក៏វាអាចបញ្ច្រាស់ជួនកាលក៏វាអាចស៊ីបាទអញ្ចឹងគឺវាមិនទៀងទេហើយអាពីរខ្ទង់នេះជួនកាលវាស៊ីទៅបាទជួនកាលវាត្រូវទៅបងប្អូនបាទអញ្ចឹងគឺច្បាប់ក៏វាមិនច្បាស់អី 100% ទេគ្រាន់តែមានជាតម្រុយបាទតម្រុយហ្នឹងបាទជួនកាលក៏ត្រូវជួនកាលក៏ស៊ីទេបាទអូខេលេខពិសេសបាទខ្ញុំបាទមាន3គ្រាប់គឺមាន36 02និង55បាទអញ្ចឹងគឺយើងមាន3គ្រាប់ហ្នឹងជារៀងរាល់ថ្ងៃបាទដើម្បីផ្សងសំណាងបាទជួនកាលទៅវាត្រូវទៅជួនកាលទៅវាស៊ីទៅប៉ុន្តែខ្ញុំមើលសង្ឃឹមពេកច្រើនគឺនៅក្នុង YouTube ហ្នឹងដូចជាមិនសូវត្រូវទេបងប្អូនទាំងគ្នាបាទយូរត្រូវម្ដងពេកច្រើនវាតែលេខអូសទេបាទលេខអូសឬក៏វាឡើងចុះអីចឹងទៅ3លេខយើងមើលរាល់ថ្ងៃនេះគឺស៊ីរហូតបងប្អូនទាំងគ្នាមិនមានថ្ងៃត្រូវបដ ாய் ខ្ញុំឆ្ងល់តែម្ដងបាទអូខេហើយ3លេខគឺយើងលេខគ្រប់ប៉ុសមាន325 600បាទនិង439 736គុណបាទហើយតម្រុយរបស់ច្បាប់ក៏ដូចជាមានតែប៉ុណ្្នឹងទេហើយសម្រាប់មកចែកលេខជូនពុកម៉ែបងប្អូនទាំងគ្នាសង្ឃឹមតែបងប្អូនទាំងគ្នានឹងចូលចិត្តវីដេអូច្បាប់មួយនេះបាទនឹងជួយគាំទ្រនឹងជួយចុច like និងជួយចុច subscribe បាទរាល់ channel របស់ច្បាប់ម្នាក់មួយផងដើម្បីទទួលបាននៅរាល់វីដេអូរបស់ច្បាប់ក៏ដូចជា comment ពាក្យ168បាទឬក៏ហេងបាទឬក៏ហេង168ហេង96អីចឹងណាបាទហេងហើយក៏អរគុណបាទហើយតាមទៅពុកម៉ែបងប្អូនទាំងគ្នា comment ទៅបាទអញ្ចឹង comment ហ្នឹងមិនមែនខ្ញុំឲ្យលេខទេណាគ្រាន់តែ comment ឲ្យបងប្អូនទៅទៀតក៏បានមើលឬក៏ឲ្យមានអ្នកមើលច្រើនបាទឲ្យផ្ដល់ជាកម្លាំងទឹកចិត្តឲ្យច្បាប់បាទអូខេមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយមិនមានពាក្យអ្វីទេគ្រាន់តែមានពាក្យផ្ដាំផ្សាពុកម៉ែបងប្អូនទាំងគ្នាបាទមុននឹងធ្វើការចូលសមាជិកមុននឹងធ្វើការបង់សម្រាប់ជាមួយលោកគ្រូណាម្នាក់បាទសូមតាមដានឲ្យបានច្បាស់លាស់ប្រយ័ត្នចាញ់បោកបាទមានខ្ញុំឃើញមើលទៅដូចជាមិនសូវជាទំនងប្រហែលទេបាទអញ្ចឹងមានអ្នកខ្លះហ្នឹងក៏គិតថាប្រយោជន៍ផ្ទាល់ខ្លួនបាទលក់លេខក៏មិនត្រូវស្អីហ្នឹងគឺយើងចូលជាសមាជិកវារឿងទី1យើងចូលជាសមាជិកបានគេបាទឧទាហរណ៍មកសមាជិកហ្នឹងគឺយកប្រហែល$50 $50ហ្នឹងបានតែ15ថ្ងៃទៀតបាទហើយ15ថ្ងៃហ្នឹងទៀត$50គិតមើលទៅបងប្អូនទាំងគ្នាបើសិនជាត្រូវបាទឧទាហរណ៍15ថ្ងៃហ្នឹងវាមានត្រូវប្រហែលថ្ងៃ4 5 6ថ្ងៃអីទៅមិនអីណាបាទជួនកាលវាអត់ត្រូវហើយវាស៊ីហើយអាពេលដែលចេញបញ្ច្រាស់ពេលដែលចេញឡើងលើចុះក្រោមហ្នឹងអាហ្នឹងគេថាត្រូវហើយបងប្អូនទាំងគ្នាបាទអញ្ចឹងគឺបងប្អូនទាំងគ្នាប្រយ័ត្នមែនទេបាទអស់ទាំងលុយយើងហើយគេថាឲ្យយើងគេស្ដីឲ្យយើងទៀតហើយបាទហើយគេមកទាលុយយើងថែមទៀតអញ្ចឹងគឺខ្ញុំខ្លាចបងប្អូនទាំងគ្នាបាទចាញ់បោកបាទហើយគិតទៅខាតអីចឹងណាបាទយល់ល្អបងប្អូនទាំងគ្នាអាចលេងដល់ខ្លួនឯងលេងតាមតែអ្វីដែលចង់លេងអញ្ចឹងណាបាទលេងឬក៏មើលទៅលេខណាតំណងអីចឹងទៅក៏បាទជ្រើសរើសមួយលេខពីរលេខបាទមើលថាអូម្នាក់នេះល្អម្នាក់នោះមើលទៅតំណងអីតំណងបាទអញ្ចឹងខ្ញុំឃើញអ្នកខ្លះបាទអួតខ្លាំងមែនតើគឺរឿងសមាជិករឿងអីគេចូលរឿងអីត្រូវហើយខ្ញុំសូមនិយាយមួយទៀតខ្ញុំមានទុកជាធ្លាប់ឃើញលោកគ្រូមួយទៀតបាទហើយគាត់អត់មានដាក់ Facebook អត់មានដាក់លេខទូរស័ព្ទអីទេហើយគាត់អួតថាសមាជិកគាត់ត្រូវបាទហើយគាត់ឲ្យបងប្អូនទាំងគ្នា comment ហើយខ្ញុំឃើញអញ្ចឹងខ្ញុំឃើញឆ្ងល់ចិត្តតែបងប្អូនទាំង comment បាទអាហ្នឹងគ្រាន់តែគេនិយាយជាជួចំណាប់អារម្មណ៍ទេបងប្អូនទាំងគ្នាអាហ្នឹងគឺគេមិនមានសមាជិកអីគេត្រូវទេបាទអាហ្នឹងគឺសម្រាប់អ្នកដែលគាត់ធ្វើ YouTube បាទធ្វើ YouTube ចឹងទៅគាត់និយាយដើម្បីតាក់ទាញពុកម៉ែបងប្អូនហ្នឹងតគ្នាណាបងប្អូនហើយ channel គាត់ច្រើនមែនតើបាទមួយថ្ងៃហ្នឹងគាត់ប្រហែលជាផុស 3 4 channel អីបាទសលេងតែមួយមនុស្សតែមួយបាទតែសម្រាប់ខ្ញុំគឺវីដេអូតែមួយទេបាទហើយផុសផ្សេងគ្នាបើផុសផ្សេងទៅអាហ្នឹងវាសលេងមួយទៀតទៅបាទផុសផ្សេងវាធ្វើមួយវីដេអូផ្សេងបាទវាអត់ជន់គ្នាទេណាបាទអញ្ចឹងគឺអានេះពណ៌ ABCD មួយទៀតផុសហូអីចឹងទៅបាទសម្រាប់ពុកម៉ែបងប្អូនតគ្នាដែលគាត់ចលេងផុសហូអីចឹងទៅ
អូខេហើយមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយក៏អរគុណដល់ទឹកចិត្តបងប្អូនទាំងគ្នាមែនតើដែលតែគ្រប់គ្រងដែលតែជួយចុច like និងជួយចុច subscribe ហើយក៏អរគុណដល់បងប្អូនទាំងគ្នាដែលគាត់ពីមុនមកគាត់យល់លេខត្រូវអីចឹងទៅគាត់បានត្រូវបានអីគាត់ជួយជាសគុណបាទក៏អរគុណច្រើនខ្លាំងមែនតើបាទសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាបាទហើយក៏មិនមានពាក្យអ្វីទេបាទហើយក៏ខ្ញុំមិនជាអ្នកល្បីស្អីដែរបងប្អូនទាំងគ្នាបាទអញ្ចឹងគឺបាទនិយាយតាមតែអ្វីដែលមើលទៅឃើញបាទអញ្ចឹងណាបាទអូខេមានតែប៉ុណ្្នឹងទេហើយចុងក្រោយក៏សូមជូនពរបងប្អូនទាំងគ្នាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនហើយនឹងរកស៊ីទទួលទានមានបានមានលៀបមានជ័យមានសេរីស្តីហើយនឹងកិច្ចផុតពីជំងឺ Covid ទាំងអស់ផងដែរបងប្អូនទាំងគ្នាបាទខ្ញុំបាទក៏សូមគោរពនិងជម្រាបលាបាយបាយ